ទ្រតាសន័យកជនជាទីមេត្រីក្រុមហ៊ុនរបស់លោកដូណាត្រាំរោងការចតប្រកັນថាមានជាប់ពាក់ព័ន្ធនឹងការលាងលុយកខ្វក់ជាមួយរុស្ស៊ីក AppData សកលកម្មនៅចំពោះមុខសភាអាមេរិកពីសំណាក់ប្រធានក្រុមហ៊ុនខ្សែជ្រាវឈ្មោះថា Fusion GPS បានបញ្ជាក់ថា ការលោចលអចលនទ្រព្យរបស់ក្រុមហ៊ុន Tram Organization Iper Russia មានការជាប់ពាក់ព័ន្ធនឹងការលាងលុយកខ្វក់នេះបតាមលោក Adamsky ដកស្រង់ដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅរុស្ស៊ីថ្ងៃសកទី19ខែមករាឆ្នាំ2018យោងតាមលោក Adamsky ជាអ្នកดำรงកាន់គណៈប្រជាធិបតេយ្យមកពីគណៈកម្មាធិការស៊ើបអង្កេតនៃសភាអាមេរិកបានអះអាងខាងលើធ្វើឡើងដោយផ្អែកទៅលើការចិញ្ចឹមផ្សាយនៅក្នុងឯកសារចម្លងមួយនៃកិច្ចសម្ភាបន៍ទ្វេភាគីកាលពីថ្ងៃទី14ខវិច្ឆិកាឆ្នាំ2017ជាមួយអ្នក ប្រទេសនឹងជាស្ថាបនិកក្រុមហ៊ុន Fusion GPS <coughs> លោក Clem Sinson ដែលជាអ្នកជួលឲ្យអតីតទីភ្នាក់ងារស៊ើបការអង្គការអង់គ្លេសម្នាក់ស្រាជ្រៀវពីតំណែងតំណងរវាងក្រមយុទ្ធនាការឃោសនាបាឆណោតរបស់ប្រធានាធិបតីអាមេរិកលោក Donald Trump និងរុស្ស៊ីព្រមទាំងផលិតឯកសារមួយចំនួនផងដែរលោក Adam បានគូបញ្ជាក់យ៉ាងដូចនេះថាសេចក្តីចំលងទាំងនោះបានបង្ហាញពីការចោទប្រកាន់ជាច្រើនថា Tram Organization មានជាប់ពាក់ព័ន្ធនឹងការលាងលួយក៏ខ្វាក់ជាមួយនឹងបុរដ្ឋរុស្ស៊ីគួរបញ្ជាក់ថាក្រុមហ៊ុន Fusion GPS បានទ្រទ្រង់ពីនិតយ៉ាងយកចិត្តទុកដាក់ទៅលើការលក់ខុនដូរបស់ក្រុមហ៊ុន Tram Organization នៅក្នុងទីក្រុង New York Miami Panama City និងទីក្រុង Toronto នេះបតាម Local Land Simpson ប៉ុន្តែ Tram Organization បានបដិសេធដោយចាត់ទុកថាវាគឺជាការចោទប្រកាន់គ្មានមូលដ្ឋានគណៈសមាជិកសភាអាមេរិកម្នាក់ទៀតមកពីបកប្រជាធិបតីគឺលោក Jim Hines បាននិយាយដែលថាលោក Simpson មិនបាន ដល់វត្ថុតាំងជាក់លាក់ឧបត្ថម្ភធំដោយ website kamsan 188asia.com sehome technology អ្នកឯកទេសផ្នែកកម្មការសុវត្ថិភាពតាមរដ្ឋយន្តកែឋានក្នុងការិយាល័យ